បាទនៅខាងខេត្តរតនគិរីបាទលោកនៅតារាបាទលោកជាអនុប្រធានក្រុមការងារចុះពង្រឹងបាទឃុំប៉ោះញ៉ៃបាទបាទជាដែលជាគណៈអនុប្រធានពង្រឹងការងារគណៈបកប្រជាជនបាទកម្ពុជាខេត្តថ្នាក់ខេត្តបាទបាទបានលោកបានដឹកនាំកម្លាំងបាទទៅចុះជួយពន្យល់ដល់ប្រជាពលរដ្ឋពីការបោះឆ្នោតបាទពីគូសន្លឹកឆ្នោតបាទដែលជ្រើសរើសតំណាងរាស្ត្រនៅថ្ងៃទី29ខែកក្កដា2018ខាងមុខនេះបាទដើម្បីជួយពន្យល់បន្ថែមដល់ប្រជាពលរដ្ឋពោលថានៅខាងខេត្តរតនគិរីនោះសម្បូរទៅដោយបងប្អូនជនជាតិយើងមកភាគតិចដូចជាជនជាតិតំពួនច្រាយគ្រឹងកញ្ចក់បាទបាទហើយនឹងបងប្អូនខ្មែរឡាវផងដែរបាទបាទហើយនៅខាងខេត្តរតនគិរីនោះបាទលោកនៅតារាបានដឹកនាំកម្លាំងបាទខាងក្រមការងារជពរឹងឃុំប៉ោះញ៉ៃបាទលោកបានចុះជាញឹកញាប់ដែលជាសកម្មជនម្នាក់នៅក្នុងគណៈបកប្រជាជនកម្ពុជានៅក្នុងឃុំប៉ោះញ៉ៃស្រុកអូយ៉ាដាវខេត្តរតនគិរីបាទបាទនឹងហើយនេះគឺជាការយកចិត្តទុកដាក់របស់ថ្នាក់ដឹកនាំនៅតាមបណ្ដាខេត្តនីមួយៗបាទឃើញថាក្នុងមិននិយាយថាត្រឹមយុទ្ធនាការឃោសនារកសម្ដីឆ្នោតទេបាទអញ្ចឹងមន្ត្រីប្រជាជនតែងតែចុះជួបនៅមូលដ្ឋានដើម្បីសួរសុខទុក្ខប្រជាពលរដ្ឋបាទចុះជួយជានិច្ចចុះជួយជានិច្ចជាប្រចាំទៀតបាទដល់រាបណាប្រជាពលរដ្ឋមានទុកកង្វល់បាទតែងតែមានជួបគាត់បាទដែលជាសមាជិកសមាជិកានៃគណៈបកប្រជាជនកម្ពុជាបាទចុះជួយដល់ពួកប្រជាដល់ខាងប្រជាពលរដ្ឋនៅតាមឃុំនីមួយៗបាទបាទហ្នឹងហើយអញ្ចឹងនៅក្នុងខេត្តរតនគិរីប្រជាពលរដ្ឋបានសូមកោតសរសើរនិងសូមថ្លែងអំណរគុណទៅដល់លោកនៅតារាដែលបានជួយជុំជ្រែកនិងដឹងសុខទុក្ខលំបាករបស់ពួកគាត់ហ្នឹងហើយហើយគាត់មិនភ្លេចទេបាទគាត់ថាគាត់ហូបទឹកគឺគាត់ត្រូវតែនឹកឃើញពីប្រភពបាទហើយគាត់ជ្រកមកលុបគាត់ត្រូវដឹងអ្នកដាំដូច្នេះអ្វីដែលទង្វើរបស់លោកនៅតារាធ្វើគឺប្រជាពលរដ្ឋគាត់ចាមចោមចាំចំណិចបាទគាត់នឹងតបស្នងទៅវិញដោយគោះឲ្យចំលេខ20ទៅហ្មងបាទហ្នឹងអរគុណច្រើនលោកឧត្តមចេះខ្ញុំសូមគោរពជូនពរដល់លោកនៅតារាផងដែរបាទសូមឲ្យបងជួបប្រទះសុខភាពល្អបាទនឹងជ័យជំនះគ្រប់ការតបកិច្ចដែលអមដំណើរនឹងធ្វើដំណើរជាមួយនឹងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបាទដែលមានសម្ដេចនាយកហ៊ុនសែនជាប្រមុខដឹកនាំសប្ដាហ៍ថ្ងៃនេះបាទ